មន្ត្រីសមត្ថកិច្ចដែលមានក្បាលពោះធំជ្រុលនឹងមិនអនុញ្ញាតឲ្យចេញធ្វើការនៅខាងក្រៅទៀតទេ ចាប់ពីពេលនេះតទៅមន្ត្រីសមត្ថកិច្ចរូបណាដែលមានក្បាលពោះធំជ្រុលនឹងមិនអនុញ្ញាតឲ្យចេញធ្វើការនៅខាងក្រៅទៀតនោះទេជាពិសេសការងារចរាចរណ៍និងប្រតិបត្តិការនានានេះបើយោងតាមការឲ្យដឹងពីអ្នកនាំពាក្យលោកឧបនាយករដ្ឋមន្ត្រីសសុខារដ្ឋមន្ត្រីក្រសួងមហាផ្ទៃនៅថ្ងៃទី16ខែតុលាឆ្នាំ2021 លោកឧបនាយករដ្ឋមន្ត្រីសសុខាក្នុងកិច្ចប្រជុំកាលពីថ្ងៃទី14ខែតុលាឆ្នាំ2021បានលើកឡើងថាមន្ត្រីដែលមានក្បាលពោះធំជ្រុលមានតិចតួចប៉ុណ្ណោះធៀបនឹងកម្លាំងសរុបហើយករណីនេះលោកធ្លាប់បានណែនាំឲ្យយកចិត្តទុកដាក់និងរំលឹកតាំងពីដើមនៃទីកាលថ្មីមកម្លេះលោកបានសង្កត់ធ្ងន់ថាពាក្យថាស្តង់ដាយ៉ាងហោចណាស់ឲ្យបានសមរម្យគឺសមភ្នែកមហាជន សមនឹងអាចអនុវត្តការងារបានពលគឺមិនមែនធំលើតូចក្រោមឬធាត់ក្បាលពោះធំហួសដែលជាមិនផុតពីការមិនអាចបំពេញការងារបានល្អនិងរហ័សរហួននោះឡើយទោះជាយ៉ាងនេះក៏ដោយលោកក៏មិនបិទផ្លូវទេគឺផ្ដល់ជម្រើសឲ្យហាត់ប្រាណបន្ថយរបបអាហារមិនត្រឹមត្រូវជាដើមទន្ទឹមនឹងនេះលោកឧបនាយករដ្ឋមន្ត្រី ក៏បានណែនាំឲ្យអង្គភាពត្រូវរៀបចំកម្លាំងដែលមានក្បាលពោះធំៗត្រូវឲ្យធ្វើការក្នុងការិយាល័យអ្នកចង់ចេញក្រៅឬបើមានតម្រូវការចេញប្រតិបត្តិការការងារខាងក្រៅត្រូវតែហាត់ប្រាណឲ្យមើលទៅសមរម្យ